គណៈកម្មការសាងសង់ក្នុងពុទ្ធមណ្ឌលវត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមធ្វើសេចក្តីអំពាវនាវចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតព្រះធរដែលស្ថិតនៅតាមបណ្ដាខេត្តក្រុងនិងរាជធានីទាំង25ក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាសូមព្រះមេត្តានិងមេត្តារួបរួមគ្នាសាជាថ្មីចូលរួមចូលកសាងនៅសមិទ្ធផលមួយចំនួនក្នុងពុទ្ធមណ្ឌលនេះរួមមាន1ការចូលកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំមួយឈ្មោះ150ដុល្លារនោះគិតត្រឹមថ្ងៃនេះនៅខ្វះចំនួន48ឈ្មោះទៀតឯការចូលរតនបល្ល័ង្គមួយឈ្មោះ300ដុល្លារនោះនៅខ្វះចំនួន18ឈ្មោះទៀតសសរប្រាសាទឋានព្រំដែលតម្កល់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំប្រវែង18ម៉ែត្រនេះនៅខ្វះចំនួន32ដើមសសរនេះក្នុងមួយដើមមួយដើមថ្លៃ1500ដុល្លាររបងវត្តសរុបមានចំនួន138ប្លង់បច្ចុប្បន្នមានពុទ្ធបរិស័ទបានជាវយកចំនួន38ប្លង់ហើយនៅខ្វះចំនួន100ប្លង់ទៀតរីឯមួយប្លង់មួយប្លង់មានទំហំ3ម៉ែត្រកម្ពស់3ម៉ែត្ររៀបឥដ្ឋ20ដំបូលប្រក់ក្បឿងពណ៌មួយប្លង់ថ្លៃ1000ដុល្លារលើសពីនេះទៀតប្រសិនបើពុទ្ធបរិស័ទចូលរួមជាសមាគមគ្នា5នាក់ក៏បានក្នុងនោះម្នាក់ៗត្រូវចូលបច្ច័យចំនួន200ដុល្លារពីដានមហាកុដនិងសាលាបាលីដែលមានទទឹង10ម៉ែត្របណ្ដោយ50ម៉ែត្រកម្ពស់3ជាន់ប្រក់ក្បឿងពណ៌ពីដាននេះមានចំនួន500ម៉ែត្រការ៉េតែមានពុទ្ធបរិស័ទបានជាវយកចំនួន20ម៉ែត្រការ៉េហើយបច្ចុប្បន្ននៅខ្វះចំនួន480ម៉ែត្រការ៉េទៀតក្នុង1ម៉ែត្រការ៉េថ្លៃ12ដុល្លាររូបចម្លាក់ព្រំមុខ4ដែលដាក់តម្កល់នៅឋានព្រំនេះនៅខ្វះចំនួន32រូបក្នុងរូបនិមួយនិមួយថ្លៃ1200ដុល្លារសូមជម្រាបជូនថារាល់សំណងដោយបានប្រកាសជូនខាងលើនេះប្រសិនបើពុទ្ធបរិស័ទស្ដាប់ហើយមានសទ្ធាជ្រះថ្លាតែខ្វះធនធាននោះគណៈកម្មការសាងសង់ក៏បើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមភ្ជាប់និស័យក្នុងការកសាងបានទៅតាមលទ្ធភាពនិងសទ្ធាធនធានពុំមានកំណត់ឡើយសេចក្តីបន្ថែមថ្វីត្បិតព្រះពុទ្ធបដិមានិងរតនបល្ល័ង្គនេះបានប្រារព្ធធ្វើពិធីពុទ្ធាភិសេកហើយក៏ពិតមែនប៉ុន្តែនៅជំពាក់ថ្លៃឈ្នួលជាង10ព្រះពុទ្ធបដិមានេះនឹងថ្លៃសំភារៈសំណង់កសាងរតនបល្ល័ង្គពុំធន់ទូទាត់ចប់សពគ្រប់នៅឡើយទេទំនាក់ទំនងសាកសួរព័ត៌មានពិស្ដាមកគណៈកម្មការសាងសង់តាមរយៈខ្សែទូរស័ព្ទលេខ012 560និង550ឬ015 660 50ម្ដងទៀត012 660និង550ឬ015 660និង550សូមអរព្រះគុណនិងសូមអរគុណThank you.
វិធីផ្សាយសំឡេងព្រះពុទ្ធសាសនាកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមកិច្ចណូវ៉ានីអន្តរសាបញ្ញាតែជាបានលើកយកនូវកម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់និងចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសណ្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយផ្សាយតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHzរាជធានីភ្នំពេញទូលព្រះបង្គំសូមក្រាបព្រះបាទសក្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមក្រាបនមស្ការជារួមចំពោះព្រះសម្មតិសង្ឃនៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់សូមចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតព្រះធរជាអ្នកស្ដាប់នៅទាំងក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីនឹករលឹកនិងជាទីរាប់អានដ៏ជ្រាលជ្រៅជាកិច្ចខាងដើមនេះសូមអរតនីនិមន្តនិងអញ្ជើញពុទ្ធបរិស័ទតាមដានព្រះសណ្ដាប់ស្ដាប់និងសិក្សាជាមួយនឹងនីតិសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយមានខ្លឹមសារទាំងស្រុងខាងក្រោមនេះខានពាក្យថាភពរបស់បដ្ឋាមិនស្ថិតនៅក្នុងភពបានដល់ភព2គឺកម្មភព1ប៉ុន្តែភពគឺបដិសន្ធិ1ខានកម្មភពគឺតើដោយបដិខានគឺអភិគឺបញ្ញាពិសង្ខាអបញ្ញាពិសង្ខាអានិញជាពិសង្ខានេះកម្មភពខានប៉ុន្តែភពគឺបដិសន្ធិតើដោយបដិខានទំព័រលេខ150គត់ក្នុងបិដកលេខ67រូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលប្រកបដោយបដិសន្ធិនេះប៉ុន្តែភពគឺបដិសន្ធិខានពាក្យថាមិនឋិតនៅក្នុងភពគឺបុគ្គលការលះបង់បន្ទូបង់ធ្វើឲ្យវិនាសមិនឲ្យមានបែបភាពនៅសេចក្តីត្រេកត្រអាលផងនៅសេចក្តីប្រកាន់ផងនៅវិញ្ញាណដែលប្រកបដោយអភិសង្ខារផងនៅកម្មភពផងនៅបណ្ណភពគឺបដិសន្ធិផងទើបមិនក៏បីឋិតក្នុងកម្មភពមិនក៏បីឋិតនៅមិនក៏បីតាំងនៅក្នុងបណ្ណភពគឺបដិសន្ធិហេតុនោះត្រង់ត្រាស់ថាអ្នកចូលបន្ទោបង់វិញ្ញាណទើបបន្ធិតនៅក្នុងភពខានហេតុនោះព្រះមានព្រះភិក្ខត្រាស់ថាព្រះមានព្រះភិក្ខត្រាស់ថាមនីលមេតកូអ្នកបើដឹងច្បាស់នៅធម្មជាតិណាមួយទាំងខាងលើខាងក្រោមនិងទូទឹងគឺកណ្ដាលហើយអ្នកចូលបន្ទោបង់នៅសេចក្តីត្រេកត្រអាលផងសេចក្តីប្រកាន់ផងវិញ្ញាណផងក្នុងធម៌ទាំងឡាយនោះចេញទើបមិនស្ថិតនៅក្នុងភពខានខ្សែរឿងទី176ភិក្ខុមានការនៅយ៉ាងនេះមានសតិជាអ្នកមិនប្រហែសលះបង់សេចក្តីប្រកាន់ឲ្យប្រព្រឹត្តជាអ្នកចេះដឹងក៏បីលះបង់នៅទុកគឺជាតិជរាសោកៈនិងបរិទេវៈក្នុងលោកនេះបានខានខណៈនេះពុទ្ធបរិស័ទទាំងឡាយកំពុងទៅតាមដានសិក្សានិងសម្ដាប់ជាមួយនឹងខ្សែសំឡេងMP3 Stereo Volt TP ដែលបានថតនិងកាត់តដោយផ្ទាល់ដោយខ្ញុំព្រះករុណាអាត្មាភាព
ព្រះឧត្តមគិច្ចនូវនីអន្តសបញ្ញារក្សាសិទ្ធិគ្រប់បែបយ៉ាងដោយពុទ្ធសាសនមណ្ឌលវត្តសសរ108តពលេខ151មេតគូមានវកបញ្ហានិទេសខ្សែរឿងទី177អធិប្បាយពាក្យថាមានការនៅយ៉ាងនេះមានសតិអ្នកមិនប្រហែសត្រង់ពាក្យថាមានការនៅយ៉ាងនេះគឺភិក្ខុការលះបង់បន្ទោបង់ធ្វើឲ្យវិនិច្ឆ័យធ្វើមិនឲ្យមានបែបភាពនៅសេចក្តីត្រេកត្រអាលផងនៅសេចក្តីប្រកាន់ផងនៅវិញ្ញាណដែលប្រកបដោយអភិសង្ខារផងនៅកម្មភពផងនៅបុណ្យភពគឺបដិសន្ធិផងហេតុនោះទ្រង់ត្រាស់ថាមានការនៅយ៉ាងនេះខានពាក្យថាមានសតិគឺបុគ្គលមានសតិដោយហេតុបួតគឺបុគ្គលចម្រើនកាយានុបស្សនាសតបដ្ឋានក្នុងកាយពេបុគ្គលនោះលោកហៅថាអ្នកមានសតិខានពាក្យថាអ្នកមិនប្រហែសធ្វេសគឺអ្នកធ្វើដោយគោរពអ្នកធ្វើមិនឈប់អ្នកប្រព្រឹត្តមិនរុញរាមានបំណងមិនដាក់ចុះមានធុរៈមិនដាក់ចុះអ្នកមិនប្រហែសក្នុងកុសលធម៌គឺបានខាងចំណងការព្យាយាមសក្តិក្មៃក្មៀតការប្រឹងប្រែងការមិនថយក្រោយសតិនិងសម្បជញ្ញៈការក្តាក់ក្តែងការតម្កល់ទុកការអធិដ្ឋានការប្រកបរឿយរឿយការមិនធ្វេសប្រហែសក្នុងកុសលធម៌ទាំងនោះថាអង្កលណាអាត្មាអញនឹងបំពេញសិលខណ្ឌដែលមិនតន់ពេញឬជ្រួមជ្រែងទុកនៅសិលខណ្ឌដែលពេញហើយដោយប្រាជ្ញាក្នុងធម៌នោះតពលេខ152សតន្តបិដកខុទ្ទកនិកាយចូលលនិទេសបឋមភាគវងកញ្ចក់បើកបិទឬបំណងការព្យាយាមសេចក្តីក្មៃក្មៀតសេចក្តីប្រឹងប្រែងការមិនថយក្រោយសតិនិងសម្បជញ្ញៈការខ្នះខ្នែងការតម្កល់ទុកការអធិដ្ឋានការប្រកបរឿយរឿយការមិនធ្វេសប្រហែសក្នុងកុសលធម៌ទាំងនោះថាអង្កលណាអាត្មាអញនឹងបំពេញសមាធិខានវិមុតតិខានវិមុតតិញ្ញាណទេសនាខានដែលមិនតន់ពេញនឹងជ្រោមជ្រែងទុកនៅវិមុតតិញ្ញាណទេសនាខានដែលពេញហើយដោយបញ្ញាក្នុងធម៌ទាំងនោះវងកញ្ចក់បាក់បាត់ឬក៏បំណងការព្យាយាមសេចក្តីក្មៃក្មៀតសេចក្តីប្រឹងប្រែងការបន្ថយក្រោយសតិនិងសម្បជញ្ញៈការខ្នះខ្នែងការតម្កល់ទុកការអធិដ្ឋានការប្រកបរឿយរឿយការមិនធ្វេសប្រហែសក្នុងកុសលធម៌ទាំងនោះថាអង្កលណាអាត្មាអញនឹងកំណត់ដឹងនៅទុកដែលមិនទាន់បានកំណត់ដឹងឬនឹងលះនៅកិលេសដែលមិនទាន់លះនឹងចម្រើនមគ្គដែលមិនទាន់ចម្រើននឹងធ្វើឲ្យជាក់ច្បាស់នៅនិរោធដែលមិនទាន់ធ្វើឲ្យជាក់ច្បាស់ហេតុនោះត្រង់ត្រាស់ថាមានការនៅយ៉ាងនេះមានសតិអ្នកមិនប្រហែសខានខ្សែរឿងទី178ពាក្យថាភិក្ខុរបស់បុត្រថាភិក្ខុលះបង់នៅសេចក្តីប្រកាន់ហើយប្រព្រឹត្តបានដល់ភិក្ខុជាកល្យាណបុត្រជនឬភិក្ខុជាសេខៈខានតពលេខ153មេតគូមានវកបញ្ហានិទេសពាក្យថាប្រព្រឹត្តគឺប្រព្រឹត្តត្រួតត្រាមើលសម្រេចទៅរក្សាយាត្រាឲ្យយាត្រាទៅពាក្យខានពាក្យថាសេចក្តីប្រកាន់បានដល់សេចក្តីប្រកាន់ពីរគឺសេចក្តីប្រកាន់គឺតណ្ហា1សេចក្តីប្រកាន់គឺទិដ្ឋិ1ពេ
នេះសេចក្តីប្រកាន់គឺតណ្ហាបេនេះសេចក្តីប្រកាន់គឺទិដ្ឋិខណ្ឌភិក្ខុលះបង់សេចក្តីប្រកាន់គឺតណ្ហារលាស់ចោលសេចក្តីប្រកាន់គឺទិដ្ឋិលះបង់លះចោលបន្ទោបង់ធ្វើឲ្យវិនាសធ្វើមិនឲ្យមានបែបភាពនៅសេចក្តីប្រកាន់ព្រោះហេតុនោះទ្រង់ត្រាស់ថាភិក្ខុលះបង់សេចក្តីប្រកាន់ហើយប្រព្រឹត្តខណ្ឌខ្សែរឿងទី179អធិប្បាយពាក្យថាជាអ្នកចេះដឹងក៏បីលះបង់ទុកគឺជាតិចរាសោកៈបរិទេវៈក្នុងលោកនេះបានត្រង់ពាក្យថាជាតិបានដល់កំតើតការកើតព្រមការចុះកាន់កការប្រួយប្រាំឡើងការកើតឡើងចំពោះការកើតប្រកបឡើងនៃខណ្ឌការបានចំពោះអយតនៈនៃពួកសត្វនោះក្នុងសត្តនិកាយនោះខណ្ឌពាក្យថាជរាបានដល់ការចាស់ការក្រំគ្រាការរង្គោះថ្វិញការស្កើសក់ការជ្រួញជ្រាវស្បែកការរួយថយនៃអាយុការចាស់ទុំនៃឥន្ទ្រីរបស់ពួកសត្វនោះក្នុងសត្តនិកាយនោះខណ្ឌទពលេខ154សត្តន្តបិដកខុទ្ទកនិកាយចូលនិទេសបឋមភាកពាក្យថាសោកគឺសោកអាការៈសោកភាពនៃសោកការស្ងួតស្ងប់ក្នុងសន្តានការស្រពោនក្នុងសន្តានការក្តៅក្នុងសន្តានការរលរាលក្នុងសន្តានអាការៈជាទីសញ្ជប់សញ្ជឹងចិត្តអាការៈអន់ចិត្តសគឺសោករបស់បុគ្គលដែលត្រូវវិនិច្ឆ័យញាតប៉ះពាល់ក្តីត្រូវវិនិច្ឆ័យភោគៈប៉ះពាល់ក្តីត្រូវវិនិច្ឆ័យគឺរោគប៉ះពាល់ក្តីត្រូវវិនិច្ឆ័យសិលប៉ះពាល់ក្តីត្រូវវិនិច្ឆ័យទិដ្ឋិប៉ះពាល់ក្តីប្រកបដោយវិនិច្ឆ័យណាមួយក្តីត្រូវទុក្ខធរណាមួយប៉ះពាល់ក្តីខណ្ឌពាក្យថាសេចក្តីខ្សឹកសួលគឺការយំការខ្សឹកសួលអាការៈយំអាការៈខ្សឹកសួលភាពនៃការយំភាពនៃការខ្សឹកសួលការទួញរៀបរាប់ការពោលរៀបរាប់ការរៀបរាប់ដដែលការពោលរំលឹកអាការៈពោលរៀបរាប់ភាពនៃការពោលរៀបរាប់របស់បុគ្គលដែលត្រូវវិនិច្ឆ័យញាតប៉ះពាល់ក្តីត្រូវវិនិច្ឆ័យភោគៈប៉ះពាល់ក្តីត្រូវវិនិច្ឆ័យគឺរោគប៉ះពាល់ក្តីត្រូវវិនិច្ឆ័យសោប៉ះពាល់ក្តីត្រូវវិនិច្ឆ័យគឺទិដ្ឋិប៉ះពាល់ក្តីប្រកបដោយវិនិច្ឆ័យណាមួយក្តីត្រូវទុក្ខធរណាមួយប៉ះពាល់ក្តីខណ្ឌពាក្យថាក្នុងលោកនេះគឺក្នុងទិដ្ឋិនេះពេលក្នុងមនុស្សលោកនេះខណ្ឌពាក្យថាជាអ្នកចេះដឹងបានដល់អ្នកចេះអ្នកតាំងនៅក្នុងវិជ្ជាមានញាណមានការឆ្វេងយល់មានប្រាជ្ញាឆ្លុះធ្លាយខណ្ឌទពលេខ155មេត្តគូមានវកម្មបញ្ហានិទេសពាក្យថាទុកបានដល់ជាតិទុកពេសោកៈបរិទេវៈទោមនសុបាយាសតុកខណ្ឌពាក្យថាអ្នកចេះដឹងក៏បីលះបង់ទុកគឺជាតិជរាសោកៈនិងបរិទេវៈក្នុងលោកនេះបានន័យថាបុគ្គលអ្នកចេះតែអ្នកតាំងនៅក្នុងវិជ្ជាមានញាណមានការឆ្វេងយល់មានប្រាជ្ញាឆ្លុះធ្លាយក៏បីលះបង់បន្ទោបង់ធ្វើឲ្យវិនិច្ឆ័យមិនឲ្យមានបែបភាពនៅជាតិនិងជរាផងសោកៈនិងបរិទេវៈផងក្នុងលោកនេះហេតុដូចទ្រង់ត្រាស់ថាជាអ្នកចេះដឹងក៏បីលះបង់ទុកគឺជាតិជរាសោកៈនិងបរិទេវៈក្នុងលោកនេះខណ្ឌហេតុនោះព្រះមានព្រះភិក្ខុត្រាស់ថាភិក្ខុមានការនៅយ៉ាងនេះមានសតិអ្នកមិនប្រហែសលះបង់សេចក្តីប្រកាន់ហើយប្រព្រឹត្ត
ជាអ្នកចេះដឹងក៏បីលះបង់នៅទុកគឺជាតិជរាសោកៈបរិទេវៈក្នុងលោកនេះបានខានខ្សែរឿងទី180មេតកូមានទុបទូលថាខ្ញុំព្រះអង្គត្រេកអរចំពោះព្រះវិចារនោះរបស់ព្រះមហេសីបបិទ្ធព្រះគោតមព្រះនិព្វានជាគុណជាតិមិនមានឧបធិព្រះអង្គបានសម្ដែងហើយដោយប្រពៃព្រះមានព្រះភិក្ខុលះទុកបានដោយពិតព្រោះធម៌នោះព្រះអង្គជ្រាបច្បាស់ហើយខណ្ឌទពលេខ156សត្តន្តបិដកខុទ្ទកនិកាយចូលនិទេសបឋមភាគខ្សែរឿងទី181ពាក្យថាខ្ញុំព្រះអង្គត្រេកអរចំពោះព្រះវិចារនោះរបស់ព្រះមហេសីត្រង់ពាក្យថាចំពោះព្រះវិចារនោះគឺចំពោះពាក្យកន្លងនៃពាក្យទេសនាអនុសន្ធិរបស់ព្រះអង្គខានពាក្យថាត្រេកអរចំពោះគឺខ្ញុំព្រះអង្គស្រស់ស្រាយត្រេកអររីករាយរីករាយតាមប្រាថ្នាចង់បានសូមត្រូវការស្រឡាញ់ជាប់ចិត្តខានពាក្យថារបស់ព្រះមហេសីគឺព្រះមានព្រះភិក្ខុទ្រង់ព្រះនាមមហេសីព្រោះទ្រង់ស្វែងរកស្វែងនៅសិលខណ្ឌដ៏ធំពេកទ្រង់ព្រះនាមថាមហេសីព្រោះព្រះអង្គជានរៈដ៏អង់អាចតាមតែក្នុងទីណាហេតុនោះលោកពលថាវង្កចកបាក់បាត់ភិក្ខុលោកពលថាខ្ញុំព្រះអង្គត្រេកអរចំពោះព្រះវិចារនោះរបស់ព្រះមហេសីខានខ្សែរឿងទី182អធិប្បាយពាក្យថាបបិទ្ធព្រះគោតមព្រះនិព្វានជាគុណជាតិមិនមានឧបធិព្រះអង្គសម្ដែងហើយដោយប្រពៃត្រង់ពាក្យថាព្រះអង្គសម្ដែងហើយដោយប្រពៃគឺព្រះអង្គសម្ដែងដោយល្អប្រាប់ដោយល្អបញ្យល់ដោយល្អសម្ដែងដោយប្រពៃបញ្ញត្តិទុកដោយល្អតាំងទុកដោយល្អបើកដោយល្អចែកដោយល្អធ្វើឲ្យរាក់ដោយល្អប្រកាសទុកហើយដោយល្អហេតុនោះលោកពោលថាព្រះអង្គសម្ដែងហើយដោយប្រពៃខាងពាក្យថាបបិទ្ធព្រះគោតមព្រះនិព្វានជាគុណជាតិមិនមានឧបធិសេចក្តីថាពួកកិលេសខណ្ឌនិងអភិសង្ខារលោកហៅថាឧបធិខណ្ឌទពលេខ157មេតគូមានវកបញ្ហានិទេសការលះឧបធិការរងាប់ឧបធិការរលាស់ចោលឧបធិការស្ងប់រងាប់ឧបធិឈ្មោះថាអមតៈនិព្វានហេតុនោះវង្កចកបើកមាត់លោកពោលថាបបិទ្ធព្រះគោតមព្រះនិព្វានជាគុណជាតិមិនមានឧបធិព្រះអង្គសម្ដែងហើយដោយប្រពៃខណ្ឌខ្សែរឿងទី183អធិប្បាយពាក្យថាព្រះមានព្រះភិក្ខុទ្រង់លះបង់ទុកដោយពិតត្រង់ពាក្យថាដោយពិតគឺជាពាក្យដាច់ខាតជាពាក្យឥតសង្ស័យជាពាក្យឥតងឿងឆ្ងល់ជាពាក្យមិនបែកជាពីរជាពាក្យមិនមានចំពាមពីរជាពាក្យស្រោចស្រង់ជាពាក្យមិនខុសពាក្យថាដោយពិតជាពាក្យតាំងមាំខានពាក្យថាព្រះមានព្រះភិក្ខុនោះជាពាក្យពោលដោយគោរពពេការបញ្ញត្តិថាព្រះមានព្រះភិក្ខុនេះវង្កចកបើកបិទកើតព្រោះការត្រាស់ដឹងខានពាក្យថាទ្រង់ទលះទុកគឺលះបងលះចេញមកទូចបងធ្វើឲ្យវិនិច្ឆ័យមិនឲ្យមានបែបភាពដូចជាតិទុកជរាទុកជាតិទុកមរណៈទុកសោកៈបរិទេវទុក្ខទោមនសោបាយាសទុក្ខហេតុនោះលោកសួរថា
ព្រះមានព្រះភាកទ្រង់លះទុកបានដោយពិតខានខ្សែរឿងទី184ក្នុងបិដកលេខ67ពាក្យថាព្រោះធម៌នោះព្រះអង្គជ្រាបច្បាស់ហើយគឺព្រោះធម៌នោះព្រះអង្គជ្រាបច្បាស់ដឹងថ្លឹងពិចារណាឆ្វេងយល់ប្រកបហេតុនោះវងកញ្ចក់បាក់ប៉ាត់លោកសួរថាព្រោះធម៌នោះព្រះអង្គជ្រាបច្បាស់ហើយខានហេតុនោះព្រាមនោះពោលថាទំព័រលេខ158សតន្តបិដកខុទ្ទកនិកាយចូលនិទេសបឋមភាកខ្ញុំព្រះអង្គត្រេកអរចំពោះព្រះវាចានោះរបស់ព្រះមហេសីបពិតព្រះគោតមព្រះនិពានជាគុណជាតិមិនមានឧបទ្ធិព្រះអង្គសម្ដែងឲ្យដោយប្រពៃព្រះមានព្រះភាកលះទុកបានដោយពិតព្រោះធម៌នោះព្រះអង្គជ្រាបច្បាស់ហើយខានខ្សែរឿងទី185បពិតព្រះមុនីព្រះអង្គទូមានពួកជនណាដោយត្រឹមត្រូវពួកជនទាំងនោះក៏លះទុកបានដោយពិតព្រោះហេតុនោះខ្ញុំព្រះអង្គចូលមកនមស្ការចំពោះព្រះអង្គជាព្រះពុទ្ធនាសូមព្រះមានព្រះភាកទូមានខ្ញុំព្រះអង្គដោយត្រឹមត្រូវចុះខានខ្សែរឿងទី186ពាក្យថាពួកជនទាំងនោះរបស់បតថាពួកជនទាំងនោះក៏លះទុកបានដោយពិតបានដល់ពួកក្សត្រព្រាហ្មណ៍វេស្សៈសុទ្ធៈគ្រហស្ថបព្វជិតទេវតានិងមនុស្សក៏លះបង់វងក្រចកបើកបិទទុកបានខណ្ឌពាក្យថាទុកគឺក៏បីលះបង់បន្ទោបង់ធ្វើឲ្យវិនាសធ្វើមិនឲ្យមានបែបភាពនៅជាតិទុកជារាទុកជាទីទុកមរណៈទុកសោកៈបរិទេវទុកទោមនស្សបាយាសទុកហេតុនោះលោកពោលថាពួកជនទាំងនោះក៏លះទុកបានដោយពិតខណ្ឌទព្វលេខ159ក្នុងបិដកខ្សែទី67មេតគូមានអវកម្មបញ្ហានិទេសខ្សែរឿងទី187ពាក្យឋានារបស់បតថាបពិតព្រះមុនីព្រះអង្គទូមានពួកជនណាដោយត្រឹមត្រូវបានដល់ពួកជនជាក្សត្រព្រាហ្មណ៍វេស្សៈសុទ្ធៈគ្រហស្ថបព្វជិតទេវតានិងមនុស្សខានពាក្យថាព្រះអង្គគឺព្រាហ្មណ៍ពោលចំពោះព្រះមានព្រះភាកខានពាក្យថាមុនីសេចក្តីថាញាតលោកហៅថាមូនៈបេព្រះមុនីនោះកន្លងនៅបណ្ដាញគឺកិលេសជាគ្រឿងជាប់ចំពាក់ខានពាក្យថាទូមានដោយត្រឹមត្រូវគឺក៏បីទូមានទូមានដោយគោរពទូមានរឿយរឿយទូមានព្រានប្រដៅញយញយដាស់តឿនហេតុនោះវងកញ្ចក់បើកបិទលោកពោលថាបពិតព្រះមុនីព្រះអង្គទូមានពួកជនណាដោយត្រឹមត្រូវខានខ្សែរឿងទី188អធិប្បាយពាក្យថាខ្ញុំព្រះអង្គចូលមកនមស្ការចំពោះព្រះអង្គជាព្រះពុទ្ធនាត្រង់ពាក្យថាចំពោះព្រះអង្គគឺព្រាបពោលចំពោះព្រះមានព្រះភាកខានពាក្យថានមស្ការគឺខ្ញុំព្រះអង្គសូមថ្វាយបង្គំដោយកាយក្តីថ្វាយបង្គំដោយចិត្តក្តីថ្វាយបង្គំដោយសេចក្តីប្រណិប័តដល់សំគួរដល់អត្តក្តីថ្វាយបង្គំដោយសេចក្តីប្រណិប័តដល់សំគួរដល់ធរក្តីធ្វើសក្ការៈគោរពរាប់អានបូជាខានពាក្យថាចូលមកគឺខ្ញុំព្រះអង្គសំដៅមកសំដៅមកចំពោះមកត្រង់ឈ្មោះមកនមស្ការព្រះអង្គចំពោះព្រះភ័ក្រពាក្យថាព្រះពុទ្ធនាគឺព្រះពុទ្ធមានព្រះភ័ក្រជាបុគ្គលប្រសើរខាន
តពលេខ160គត់សតន13ដកខតកនិកាយចូលនិទេសបឋមភិកប្រណីមថានាព្រោះព្រះមានព្រះភិកមិនធ្វើអំពើអាក្រក់ខណ្ឌប្រណីមថានាព្រោះទ្រង់មិនលុះខណ្ឌប្រណីមថានាព្រោះទ្រង់មិនមកខណ្ឌប្រណីមថានាព្រោះព្រះមានព្រះភិកមិនធ្វើអំពើអាក្រក់តើដោយម្ដេចខណ្ឌអកុសលធម៌ទាំងឡាយដល់លិមួកប្រកបដោយសេចក្តីសៅមងនាំមកនៅភពថ្មីប្រកបដោយសេចក្តីក្រវល់ក្រវាយមានផលជាទុក្ខគួរដល់ជាតិជរាមរណៈតទៅលោកពោលថាអំពើអាក្រក់ខណ្ឌព្រះមានព្រះភិកមិនធ្វើអំពើអាក្រក់ណាមួយក្នុងលោកទ្រង់ស្រាយចំណងគឺកិលេសក្នុងការប្រកបទុកនៅសត្វទាំងពួងព្រះអង្គរួចហើយមិនជាប់ក្នុងអារម្មណ៍ទាំងពួងព្រះអង្គជាបុគ្គលនឹងថឹងទើបហៅថានាគព្រោះព្រះអង្គជាបុគ្គលទៀងខានព្រះនាមថានាគព្រោះព្រះមានព្រះភិកមិនធ្វើអំពើអាក្រក់យ៉ាងនេះឯងខានពុទ្ធសាសនិកជនជាទីរាប់អានបើពុទ្ធបរិស័ទស្ដាប់ហើយមានសទ្ធាជ្រះថ្លាចង់ចូលរួមបច្ច័យដើម្បីកសាងខ្សែសម្លេងព្រះត្រៃបិដកខ្មែរវល់ទី2និងវល់ទី3ឲ្យបានឆាប់ចប់ចុងចប់ដើមនោះសូមមេត្តាពុទ្ធបរិស័ទទំនាក់ទំនងមកកាន់ខ្ញុំព្រះករុណាអាត្មាភាពដោយផ្ទាល់តាមរយៈលេខទូរស័ព្ទ012 660 និង 550ឬភ្នាក់ងារនៃកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនារបស់យើងដែលអាចទៅទទួលយកថវិកាអំពីពុទ្ធបរិស័ទនៅគ្រប់បណ្ដាខេត្តក្រុងនិងរាជធានីនោះតាមរយៈទូរស័ព្ទ011 660 និង 550សូមទូលថ្វាយនិងជម្រាបជូនថាគិតត្រឹមថ្ងៃនេះខែនេះនិងឆ្នាំនេះខ្សែសម្លេងព្រះត្រៃបិដកខ្មែរនេះបានថតចប់ចំនួន67ភាគទៅហើយប៉ុន្តែការកាត់ទើបតែបានចំនួនតែ59ភាគតែប៉ុណ្ណោះមូលហេតុបណ្ដាលមកអំពីការខ្វះថវិកាសម្រាប់ជួលបុគ្គលិកអ្នកកាត់ក្នុងម៉ាស៊ីនកុំព្យូទ័រសូមអរព្រគុណនិងសូមអរគុណតពលេខ161មេតកូមានវកបញ្ហានិទេសព្រះនាមថានាគព្រោះទ្រង់មិនលុះតើដោយម្ដេចខានព្រះមានព្រះភិកមិនលុះឆន្ទិកតឆន្ទាកតិមិនលុះទោសាកតិមិនលុះមោហាកតិមិនលុះភយាកតិមិនលុះដោយអំណាចរាគៈមិនលុះដោយអំណាចទោសៈមិនលុះដោយអំណាចមោហៈមិនលុះដោយអំណាចទិដ្ឋិមិនលុះដោយអំណាចមានៈមិនលុះដោយអំណាចអុទ្ធចៈមិនលុះដោយអំណាចវិជិកិច្ឆាមិនលុះដោយអំណាចអនុស័យគឺព្រះអង្គមិនទៅមិនឃ្លាតមិនរសាត់មិនដោយតាមថតជាពួកទាំងឡាយព្រះនាមថានាគៈព្រោះព្រះមានព្រះភិក្ខុមិនលុះយ៉ាងនេះឯងខានព្រះនាមថានាគព្រោះព្រះមានព្រះភិក្ខុមិនមកតើដោយម្ដេចខានកិលេសទាំងឡាយណាដែលព្រះអង្គលះហើយដោយសោតាបត្តិមគ្គព្រះអង្គមិនមកមិនបែរមកមិនត្រឡប់មកកាន់កិលេសទាំងនោះវិញកិលេសទាំងឡាយណាដែលព្រះអង្គលះហើយដោយសក្តិគាវិមគ្គអនាគាវិមគ្គព្រះអង្គមិនមកមិនបែរមកមិនត្រឡប់មកកាន់កិលេសទាំងនោះវិញកិលេសទាំងឡាយណាដែលព្រះអង្គលះហើយដោយអរហត្តមគ្គព្រះអង្គមិនមកមិនបែរមកមិនត្រឡប់មកកាន់ទិសទាំងនោះវិញទេត
ុពលលេខ162សតន13ដកខុទ្ទកនិកាយចូលនិទេសបឋមភាកព្រះនាមថានាគព្រោះព្រះមានព្រះភាកមិនមកយ៉ាងនេះឯងហេតុនោះលោកពលថាខ្ញុំព្រះអង្គចូលមកនមស្ការព្រះអង្គជាព្រះពុទ្ធនាគខណ្ឌខ្សែរឿងទី189ពាក្យថាសូមព្រះមានព្រះភាកទូមានខ្ញុំព្រះអង្គដោយត្រឹមត្រូវចុះគឺសូមព្រះមានព្រះភាកទូមានខ្ញុំព្រះអង្គដោយត្រឹមត្រូវសូមទូមានដោយគោរពទូមានរឿយរឿយទូមានព្រានប្រដៅសាធុសាធុមហាពុទ្ធសាសនាខ្មែរខេមរៈជាតិញាតិព្រះធរជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់កម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនានៃទីសិក្សានៅគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាសូមលំអោនកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាគ្រាតចាក់ពិសោតន្ត្រីយារម្មនៃមហាពុទ្ធវរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនីតិយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដ៏ដែរសូមពុទ្ធបរិស័ទបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនា